លោកប្រធានាធិបតី Donald Trump បានខ្លាចជាប្រធានាធិបតីអាមេរិកដែលត្រូវបានទម្លាក់ពីតំណែងពីរលើកបន្ទាប់ពីរដ្ឋសភាបោះឆ្នោតគ្រប់គ្រងក្នុងសម្លេង232ទល់នឹង197កាលពីល្ងាចថ្ងៃពុធក្រោយរដ្ឋសភាបោះឆ្នោតទម្លាក់លោកពីតំណែងលោកប្រធានាធិបតី Trump បង្ហោះវីដេអូមួយដោយថ្កោលទោសកុបកម្មហិង្សាកាលពីសប្តាហ៍មុនដោយក្រុមអ្នកគ្រប់គ្រងលោកលោក Rick Snyder អតីតអភិបាលរដ្ឋ Michigan ប្រឈមបទចោទប្រកាន់ពីការមិនអើពើក្នុងការបំពេញតួនាទីរបស់លោកពាក់ព័ន្ធនឹងវិបត្តិទឹកដែលមានសារធាតុពុលនៅទីក្រុង Flint រដ្ឋ Michigan កាលពីថ្ងៃពុធមន្ត្រីសុខាភិបាលរដ្ឋ Wisconsin ថាជំងឺ COVID-19 ប្រភេទថ្មីដែលមានប្រភពពីចក្រភពអង់គ្លេសត្រូវបានរកឃើញនៅរដ្ឋ Wisconsin សហរដ្ឋអាមេរិកលោក Clint Keller កីឡាករហែលទឹកឈ្នះមេដាយអូឡាំពិក5លើករបស់អាមេរិកត្រូវបានរដ្ឋអាជ្ញាចោទប្រកាន់បន្ទាប់ពីវីដេអូមួយបង្ហាញរូបលោកចូលរួមក្នុងកុបកម្មហិង្សានៅវិមានសភាអាមេរិក